ការដកតំណែងស្នងការខេត្តកំពង់ធំបានកើតមានឡើងបន្ទាប់ពីមន្ត្រីនគរបាលនេរីនេរីជាច្រើនអ្នកបានដាក់ពាក្យបណ្តឹងមកសម្ដេចក្រឡាហមសខេងបណ្តឹងលោកឧត្តមសេនីយ៍ទោអុកកសលស្នងការខេត្តកំពង់ធំពីបទបៀតបៀនកែខ្មាស់ធនធ្ងរ។បាទ។ដោយឡែកការពីរម្សិលមិញនេះលោកឧត្តមសេនីយ៍ត្រីអឹមសុគឿនបានស្នងការរងខេត្តកំពង់ធំ បានចេញមុខបកស្រាយជាវីដេអូបាទដោយបានលើកឡើងថាលោកបានដឹងថាបញ្ហានេះអាចនឹងកើតមានឡើងតាំងពីលោកមកកាន់តំណែងនេះមកម្ល៉េះព្រោះកន្លែងនេះតែងតែមានបញ្ហាចងផ្ដួលស្នងការជាហូហែបាទមកហើយលោកបានបន្តទៀតថាលោកត្រូវគេធ្វើស៊ីឲ្យរៀបចំជាប្រព័ន្ធថ្មីទៀតផងបាទលោកពិតជាសោកស្ដាយខ្លាំងណាស់បាទ មិននេះគឺជាសំដីរបស់លោកសងការឧបកសល។បាទហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលទៀតនោះបាទគឺយោងតាម Facebook Page របស់លោកផៃវណ្ណៈបាទបានបង្ហោះសារប្រាប់ថាបន្តពីមានរឿងអាស្រូវច្រើនបាទរហូតដល់ទូរនីតិលោកឧត្តមអសនីទូឧបកសលអតីតសនងការខាត់កំប៉ុងធំបានទៅសាងភ្នោះបាទ បានចាំងឧត្តមសនីតូបាទអង្គសល់បាទបានទៅសាងភ្នូឲ្យពេលនេះបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share មកចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា